ព្រះសម្មាសម្ពុទ្ធជាបុគ្គលឯកក្នុងលោកបុគ្គលឯកកើតឡើងក្នុងលោកដើម្បីជាគុណដើម្បីសេចក្តីសុខដើម្បីអនុគ្រោះដើម្បីប្រយោជន៍ដល់ទេវតានិងមនុស្សទាំងឡាយជាបុគ្គលរោគបានដោយក្រក្នុងលោកជាអច្ឆរិយៈមនុស្សគឺមនុស្សដ៏អស្ចារ្យកាលកិរិយានៃបុគ្គលឯក គឺការកិរិយានៃព្រះតថាគតជាទីសោកស្ដាយនៃជនច្រើនជាបុគ្គលមិនមានអ្នកដទៃប្រៀបផ្ទឹមបានបុគ្គលឯកកើតឡើងក្នុងលោកជាការកើតប្រកបនៃចក្ខុដ៏ប្រសើរពន្លឺដ៏ប្រសើររស្មីដ៏ប្រសើរសម្បីព្រះសម្មាសម្ពុទ្ធ ក៏មិនអាចនឹងសរសើរនៅព្រះពុទ្ធទាំងឡាយឲ្យអស់ទៅបានដែរទោះជាត្រូវប្រើពេលសរសើរគិតជាកັບក៏ដោយកັບអស់ទៅក្នុងរវាងនោះដ៏ច្រើនតែព្រះគុណរបស់ព្រះតថាគតនៅសរសើរមិនទាន់អស់ឡើយកុំរវល់ទៅជ្រប់ងប់ទៅរកអ្វីដែលបាត់បង់នោះ កបីមករីករាយជាមួយនឹងអ្វីដែលយើងកំពុងនៅមានដូចជាព្រះរតនត្រ័យទៀនសិលភាវនាមេដាបៃតានិងកល្យាណមិត្តជាដើមការព្រមលះបង់នៅអ្វីៗដែលជារបស់ធ្ងន់នេះឯងគឺជាជីវិតស្រាលស្ងប់ត្រជាក់ពុទ្ធហង្សធម្មង សរណង្គេចហាមិស្ងប់ចិត្តសុខណាស់ណោមិនចាំបាច់ទាល់តែមានអ្វីៗសម្បូរបែបឡើយខេមីអវេរីអភេយោនេះជាសេចក្ដីចម្រើនផ្លូវចិត្តគួរពុទ្ធបរិស័ទអប់រំឲ្យចិត្តមានគុណភាព ពិចារណាទានបារមីទ្របនាំមកនៅសេចក្តីវិនិច្ឆ័យច្រើនសន្ធឹកសន្ធាប់យ៉ាងនេះគឺភាពជាអ្នកប្រាថ្នាច្រើនដោយវត្ថុកាមមានដីធ្លីស្រែចម្ការមាសប្រាក់ជាដើមនៃបុគ្គលទាំងឡាយដែលមានចិត្តហួងហែងជាប់ជំពាក់នៅក្នុងវត្ថុកាមនោះសាធារណភ័យ មានចោរភ័យរាជភ័យនិងអគិភ័យជាដើមការតាំងចិត្តឆ្លោះប្រកែកគ្នាជាសត្រូវនឹងគ្នាបៀតបៀនគ្នាជាដើមរបស់ដែលមិនមានខ្លឹមសារប្រព្រឹត្តទុច្ចរិតក្នុងការស្វែងរកទ្រព្យមានដំណើរទៅកាន់អបាយភូមិនៃបុគ្គលដែលមានចិត្តសៅហ្មងជាប់ជំពាក់ក្នុងទ្រព្យ គួរធ្វើសេចក្តីមិនប្រមាថក្នុងការបរិច្ចាគថាការបរិច្ចាគវត្ថុទាំងនោះជាមង្គលដ៏ឧត្តម